សាយនសួស្ដីទស្សនិកជននិងប្រិយមិត្តសាព័រមានកូត្រាហ្គនយេទីមេត្រីថ្ងៃនេះថ្ងៃ26កើតខែអាសិជឆ្នាំខាចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី1ខែតុលាឆ្នាំ2022អ្នកខ្ញុំស្រីនាងសូមជូនមិត្តការព័ត៌មានដូចតទៅព័ត៌មានជាតិសម្តេចតេជោនាយករដ្ឋមន្ត្រីបានបញ្ជាក់ពីវត្តអារាម ទាំង35%ដែលស្ថិតនៅក្នុងតំបន់រូមន័យថានគរអ្នកសេដ្ឋកិច្ចឯកភាពការព្យាករសេដ្ឋកិច្ចកម្ពុជាមានកំណើន4.8%ឆ្នាំនេះរបស់ធនាគារពិភពលោកនាយករងខត្តកាឡៃសម្តេចដាជោដឹកនាំកម្លាំងចម្រុះចោះជួយសំគ្រោះប្រជាពលរដ្ឋរងគ្រោះដោយទឹកចំណន់ព័រមៀនអន្តរជាតិប្រធានាធិបតីពូទីនថ្លែងសន្តរកថា ស្វាកគមខេតចំនួន4របស់អ៊ុយក្រែនចូលជាមួយរុស្ស៊ីអ៊ីរ៉ង់មានការប៉ះទង្គិចគ្នាដោយអាវុធនៅក្នុងតំបន់ Sisten Baluchistan ឆ្លាប់ក្នុងរបួស40នាក់ស្នាដៃនារីខ្មែរសឡុនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័ត៌មានជាតិ សំណាក់នាយកនយោបាយរដ្ឋមន្ត្រីបានបញ្ជាក់ពីវត្តអារាមទាំង35វត្តដែលស្ថិតនៅក្នុងតំបន់រមណីយដ្ឋានអង្គរក្នុងពិធីសម្ពោធសំណាជាមួយប្រជាពលរដ្ឋផ្លាស់លំនៅមករស់នៅភូមិធម្មជាតិរុនត្អែកនៅព្រឹកថ្ងៃទី1ខែតុលាឆ្នាំ2022សំណាក់នាយកនយោបាយរដ្ឋមន្ត្រីបានបញ្ជាក់វត្តអារាមទាំង35វត្តដែលស្ថិតនៅក្នុងតំបន់ រមណីយដ្ឋានអង្គរថា1វត្តទាំងអស់មានការរស់រើនោះទេគឺរក្សានៅដដាល2មិនអនុញ្ញាតឲ្យកសាងវត្តអារាមព្រះពុទ្ធសាសនាឬកវិហិអ៊ីស្លាមវិហិគ្រឹះសាសនានៅក្នុងតំបន់រមណីយដ្ឋានអង្គរបន្ថែមទៀតឡើយ3អនុញ្ញាតឲ្យមានការលូដោហូបចុកនៅតាមវត្តអារាមនៅក្នុងតំបន់រមណីយដ្ឋានអង្គរតែអញ្ញាធោអប្សរាត្រូវរៀបចំសណាប់ធ្នាប់អនាម័យណែនាំប្រជាពលរដ្ឋដែលលូដោនៅតាមតំបន់នោះឲ្យបាន អរប្រសា4មិនអនុញ្ញាតឲ្យមានការកសាងចតដីអាស្រមរូបសំណាក់ឬបដិមាគោរពបូជាណាបន្ថែមទៀតឡើយ5មិនអនុញ្ញាតឲ្យយកសាក់សតទៅកប់ឬបូជានៅក្នុងវត្តអារាមក្នុងតំបន់រូមនីឋានអង្គុលុឡាយលើកលែងតែចៅអតិកាឬគ្រូសោតស្ដាំគ្រូសោតឆ្វេងដែលបានកងនៅវត្តយុណះមហើយដូចនេះទាំងអាញាធោអបសារាអាញាធោខិតសិមរៀបក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងក្រសួងធម្មការនិងសាសនាត្រូវឲ្យ វត្តកិច្ចការងារអោយបានរៀបការនឹងខ្ញុំបាទពិសេស Fancy ជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អិតជាម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃມັນធ្វើឲ្យឡើងរូលកន្តੂរមាស់ធ្វើឲ្យផ្ទៃមុខម៉ាត់រលោងម៉ាត់ខៃបែបខម្មជាទុននិងទឹកនឹងញឺទោះត្រូវតាក់ក៏មិនមានបញ្ហាជួយបတ်បាំងស្នាមមិនអោយកកមិនប្រតាក់មិនឡើងខ្លាញ់ព័ត៌មានជាតិ អ្នកសេដ្ឋកិច្ចអេចរាជការជាការជាកសេដ្ឋកិច្ចកម្ពុជាមានកំណើន4.8%ឆ្នាំនេះរបស់ធនធានគាពិភពលោកនៅពេលដែលធនធានគាពិភពលោកព្យាករជាថ្មីម្ដងទៀតដោយបានដំឡើងអត្រាកំណើនសេដ្ឋកិច្ចកម្ពុជាពី4.5%ទៅ4.8%នៅក្នុងឆ្នាំ2022 នឹងបានព្យាករថាឆ្នាំ2023នឹងមានកំណើន5.2%ក្រមអ្នកវិភាកសេដ្ឋកិច្ចបានឯកភាពថាការព្យាករនេះមានភាពត្រឹមត្រូវលោកហុងវណ្ណៈបានឯកភាពចំពោះការព្យាកររបស់ធនាគារពិភពលោកនេះលោកយល់ស្របនឹងការព្យាករនេះដោយសារពិនិត្យលឺលទ្ធភាពកម្រិតនៃការនាំចិញ្ចរបស់កម្ពុជាមានកំណើនខ្ពស់ជាពិសេសការនាំចិញ្ចទៅប្រទេសសហរដ្ឋអាមេរិកនិងទៅអឺរ៉ុបដូចជាសម្ភារបំពើសម្ភារៈធ្វើដំណើរនិងកង់ជាដើមមានសន្តិសុខការឡើងច្រើនរហូតដល់ជាង20 %ដោយលိုက်វិស័យសារពើពុនក៏ប្រមូលចំណូលបានលើសផែនការកំណត់នៅឆ្នាំ2022នេះចំណាយដំណើរការជីវកម្មនិងសកម្មភាពសេដ្ឋកិច្ចសង្គមរបស់ប្រជាពលរដ្ឋមានស្ថានភាពល្អប្រសើរច្រើនជាក់ស្ដែងដោយជីកំណើនក្នុងវិស័យទេសចរមានពលរដ្ឋធ្វើដំណើរកំសាន្តច្រើនរួមទាំងការហោជលនៅវត្តមានទេសចរអន្តរជាតិដែលបង្ហាញពីចរន្តសេដ្ឋកិច្ចតាមរយៈការចាយវាយរបស់ភ្ញៀវទេសចរអ្នកសេដ្ឋកិច្ចឯកភាពការព្យាករសេដ្ឋកិច្ចកម្ពុជា4.8%ឆ្នាំនេះរបស់ ធនធានគីពិភពលោកបានព្យាករជាថ្មីម្ដងទៀតដោយបានដំឡើងអត្រាកំណើនសេដ្ឋកិច្ចកម្ពុជាពី4.5%ទៅ4.8%នៅក្នុងឆ្នាំ2022និងព្យាករថាឆ្នាំ2023មានកំណើន5.2%ជាមួយគ្នានេះដែរលោកបណ្ឌិតក៏បានលើកឡើងចំពោះវិស័យសំណង់បច្ចុប្បន្នក៏មានការរីកដុះដាលគួរឱ្យកត់សម្គាល់ដោយមានការសាងសង់ជាបន្តបន្ទាប់ទន្ទឹមនេះវិស័យអចលនទ្រព្យក៏មានចរន្តទិញលក់និងរក្សាបានលំនឹងសេដ្ឋកិច្ចសង្គមវិស័យសំណង់មិនថានៅ ជាលិកនំពេញនោះទេនៅតាមបណ្ដាខេត្តក៏មានការរីកចម្រើនគួរឲ្យកត់សម្គាល់ផងដែរអ្វីដែលជាការកត់សម្គាល់ថ្មីទៀតនោះគឺវិស័យឧស្សាហកម្មកំពុងតែរួមចំណៃចយ៉ាងសំខាន់ក្នុងរយៈពេលចុងក្រោយនេះលោកបណ្ឌិតបានលើកឡើងថាវិស័យឧស្សាហកម្មនៅកម្ពុជាក៏ដំណើរការល្អដោយមានការផលិតសម្ភារៈប្រើប្រាស់ផ្សេងផ្សេងនិងវិស័យ SME បានរួមចំណៃសំខាន់ផលិតនំចំណៃជាដើមចំណៃឧស្សាហកម្មរ៉ែមាសជាប្រភពនៃចំណូលសួយសារពិសេសដែលអាចរកប្រាក់ចំណូលចាក់ចូលក្នុងសេដ្ឋកិច្ចផង យោងតាមរបាយការណ៍របស់ធនធានគីវិពលលោកបានចេញផ្សាយនាថ្ងៃទី27ខែកញ្ញាបានជាកកជាថ្មីម្ដងទៀតថានៅឆ្នាំ2022កំណើនសេដ្ឋកិច្ចកម្ពុជានឹងការឡាងដល់4.8%និងឆ្នាំ2023មានគណន5.2%កាលពីខែមិថុនាឆ្នាំ2022កន្លងទៅធនធានគីវិពលលោកបានព្យាករសេដ្ឋកិច្ចកម្ពុជានៅឆ្នាំនេះមានគណនត្រឹម4.5%ប៉ុន្តែនៅពេលនេះបានដំឡើងអត្រាកំណើននេះរហូតដល់4.8%ដោយឡែកនៅពេលថ្មីៗនេះ ធនាគារអភិវឌ្ឍអាស៊ី ADB ក៏បានព្យាករណ៍នៅកំណើនសេដ្ឋកិច្ចកម្ពុជានៅក្នុងឆ្នាំ2022មានកំណើន5.3%ប៉ុន្តែបានបន្ទាបការព្យាករណ៍អត្រាកំណើននៅឆ្នាំ2023 2.65%មកនៅត្រឹម6.2%ដោយសារការចង្អៀតក្នុងកំណើនសេដ្ឋកិច្ចពិភពលោកចំពោះរដ្ឋាភិបាលកម្ពុជាវិញសម្រាប់ឆ្នាំ2022ត្រូវបានព្យាករថាកំណើនសេដ្ឋកិច្ចនឹងអាចសម្រេចបានក្នុងរង្វង់5.4%ដោយផ្អែកលើកំណើននៃដំណើរការក្រៅប្រទេស ដំកាការឡើងវិញនៃការវិនិយោគទាំងក្នុងប្រទេសនិងក្រៅប្រទេសរាជការដឹកខ្ញុំបាទម៉េងហុងផ្ទះវត្តកូមានសេវាកម្មដូចជាបំទុបស្នាក់នៅទំនើបបម្រើសេវាមហោពេលប្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្ខែលទឹកផ្សារនិងមានរៀបចំការប្រកួតអាហារពិសេសសម្រាប់គូស្វាមីភរិយាថ្មីក្រេបទឹកខ្មុំទទូទានស្រាសម្បាញារថ្ងៃរាជលិចនៅវិស័យប៉តិសន្តារកិច្ចគ្រប់អតីតជនចំណោះជាតិសាសមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណនៅភូមិវត្តកូក្រុងខេត្តបាត់ដំបង លេខទូរស័ព្ទ017555377ព័ត៌មានជាតិនាយករងខុទ្ទកាល័យសម្ដេចតេជោដឹកនាំកម្លាំងចម្រុះចូលជួយសង្គ្រោះប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់កងកម្លាំងអន្តរាគមន៍កងពលតូចថ្មើរជើងលេខ51ចូលរួមជួយសង្គ្រោះប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់ដឹកនាំដោយលោកប៉ាន់ខែមបុន្ធននាយករងខុទ្ទកាល័យសម្ដេចតេជោអមដំណើរដោយលោកគីតហុលអភិបាលក្រុងប៉ោយប៉ែតកងកម្លាំងអន្តរាគមន៍កងពលតូចថ្មើរជើងលេខ51និងមន្ត្រី กองกำลังประดับอาวุธនៅព្រឹកថ្ងៃសៅរ៍ទី1ខែតុលាឆ្នាំ2022បានចុះពិនិត្យស្ថានភាពទឹកអូព្រំដែនកម្ពុជាថៃដែលមានភ្លៀងធ្លាក់ជាបន្តបន្ទាប់ជាច្រើនថ្ងៃកន្លងមកបានធ្វើឲ្យទឹកអូព្រំដែនកាន់ឡាងគូឲ្យប្រយុទ្ធបរមបានជន់លិចផ្ទះប្រជាពលរដ្ឋមួយចំនួនស្ថិតនៅក្នុងភូមិបាយប៉ែតនិងភូមិកបាកកសង្កាត់អូជ្រៅក្រុងបាយប៉ែតខេត្តមន្តីមົນជ័យបច្ចុប្បន្នរដ្ឋបាលក្រុងបាយប៉ែតបានຈັດក្រុមការងាររៀបចំទីទួលសុវត្ថិភាពនិងរៀបចំស្បៀង សម្ប្រងបណ្ដោះអាសន្នដើម្បីត្រៀមទទួលបងប្អូនប្រជាពលរដ្ឋសូមជម្រាបថាអភិបាលខេត្តបន្ទាយមានជ័យលោកអ៊ំរឿត្រីអញ្ជើញដឹកនាំក្រុមកាងងារអមដំណើដោយអាជ្ញាធរស្រុកភ្នំស្រុកកងកម្លាំងទាំង3ប្រភេទបន្តចុះសាកសួរសុខទុក្ខប្រជាពលរដ្ឋចាស់ជរាមានជីវភាពខ្វះខាតរងគ្រោះដោយទឹកជំនន់នៅភូមិរង្វាន់ឃុំណាំតៅស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យព្រមទាំងបាននាំយកស្បៀងសង្គ្រោះបន្ទាន់ជាអំណោយដល់ថ្លៃថ្លារបស់ស្មន្ទីរនាយជូហ៊ុនសែននាយករដ្ឋមន្ត្រី ព្រះរាជអំណរជាកម្មជានឹងសំណាក់គតិប្រពណ្ឌប៊ុនរ៉េនីហ៊ុនសែនចែកជូនពួកគាត់ចំនួន50គ្រួសារនៅថ្ងៃទី30ខែកញ្ញាឆ្នាំ2022ដោយក្នុងមួយគ្រួសារទទួលបានអង្ករចំនួន10គីឡូក្រាមទឹកត្រីមួយយូទឹកស៊ីអ៊ីវមួយយូសកសរកន្លះគីឡូអំបិលកន្លះគីឡូមងមួយសប៊ូពីរដុំនិងថ្នាំពេទ្យមួយចំនួនលោកអ៊ុំរៀត្រីអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យបានពំ្នាំនាំប្រសាស្ axs ួសុខទុក្ខពីប្រមុខរាជរដ្ឋាភិបាល កម្ពុជាសំឡេងនិចោខន្សែនាយករដ្ឋមន្ត្រីនៃប្រិរិយចិនចកកម្ពុជាដែលតែងតែគិតគូពីសកទុករបស់ប្រជាពលរដ្ឋនៅមូលដ្ឋានពិសេសសំឡេងបានចូលរួមសកស្ដាយចំពោះបាតុភូតធម្មជាតិដែលបានកើតឡើងប៉ះពាល់ដល់ផ្ទះសម្ដែងផលដំណាំផ្សេងផ្សេងរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តមន្តីមិញជ័យជាមួយគ្នានោះដែរលោកអភិបាលខេត្តក៏បានបញ្ជាក់ផងដែរថាគិតមកដល់ល្ងាចថ្ងៃទី30ខែកញ្ញាតាមការចោះពិនិត្យចាស់ដែងសង្កេតឃើញថាស្ថានភាពទឹកបានចាប់ផ្ដើម ស្រោចចំបណ្ដាបណ្ដាដោយចំនួននេះដេសាទឹកភ្លៀងផងទឹកធ្លាក់២ខែ លោកដតមិញចៃផងប៉ះពណ៌ស្រុកភ្នំស្រុកខុមស្ពានស្រែងខ្លាំងនិងទឹកជោស្រុកប្រណិតព្រះជាមួយគ្នានោះដែរលោកអភិបាលខេត្តក៏បានណែនាំដល់បងប្អូនប្រជាពលរដ្ឋត្រូវបង្កើនការប្រុងប្រយ័ត្នបន្ថែមទៀតចំពោះទឹកចំណុនដែលកាត់មានឡើងអាចបង្កឲ្យមានជំងឺរាករូសដូចនេះថែរក្សាសុខភាពមានអនាម័យក្នុងការរស់នៅតាមរយៈការហូបស្អាតផឹកស្អាតនិងរស់នៅស្អាតពិសេសត្រូវប្រុងប្រយ័ត្នចំពោះកូនចៅតូចតូចកុំឲ្យបណ្ដែតបណ្ដោយឲ្យលែងទឹកក្រែងមានកើតករណីគ្រោះ គណៈជាយថាមួយកាតមានឡើងជាពិសេសប្រងប្រយ័តន៍ចំពោះសត្វអាសេរប្រឹសតិចឬខាំជាដើមរីការអ្នកខ្ញុំបាទពិសិដ្ឋសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលព្យាបាលនឹងថែរក្សាសម្រស់ដោយ V Handmade អ្នកឯកទេសស្បែកលោកអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដែលមានប្រសិទ្ធភាព100% V Handmade មានម៉ាស៊ីន HIFU បន្ទឹងស្បែកមុខនិងព្យាបាលរបៀប POP និងថ្នាំមួយវាងមុខពីប្រទេសកូរ៉េដែលមានទូនីតិធ្វើឲ្យស្បែកមុខលោកអ្នកស្អាតភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតគំពេញជាមួយ V Handmade ទូរស័ព្ទលេខ075 355 730 096 63ដើម81 89 099 91 81 87ពរមានអន្តរជាតិប្រធានាធិបតីពូទីនថ្លែងសនតរកម្មាស្វាគមខេតចំនួន4របស់អ៊ុយក្រែនចូលជាមួយរុស្ស៊ី ប្រធានាធិបតីរុស្ស៊ីលោកពូទីនបានថ្លែងសន្តរកថាដ៏សំខាន់ទៅកាន់ពលរដ្ឋរອບសពពណ៌នៅទីលានក្រហមនៃទីក្រុងមូស្គូនាយប់ថ្ងៃទី30ខែកញ្ញាក្នុងកម្មវិធីស្វាគមន៍ខេតចំនួន4របស់អ៊ុយក្រែនដែលបោះឆ្នោតចោះចូលក្រោមការគ្រប់គ្រងរបស់រុស្ស៊ីការថ្លែងសន្តរកថារបស់ប្រធានាធិបតីពូទីនកាត់ឡើងក្រោយប្រមាណម៉ោងប៉ុណ្ណោះដែលបានចោះហត្ថលេខាលើសន្ធិសញ្ញាស្ដីពីការបញ្ចូលសាធារណរដ្ឋប្រជាមានិតដូណេតលូហានក៏ដូចជាតំបន់ខឺសននិងសាបូរេសៀនៃ ប្រទេសអ៊ុយក្រែនចូលទៅក្នុងប្រទេសរុស្ស៊ី វិធីចុះហត្ថលេខាខាងលើគឺជាការចាប់ផ្ដើមដំណើរការចូលជាមួយរុស្ស៊ីហើយទន្ទឹមនឹងនោះកិច្ចព្រមព្រៀងក៏នឹងត្រូវបានតុលាការរដ្ឋធម្មនុញ្ញនិងរដ្ឋសភារុស្ស៊ីពិនិត្យនិងអនុម័តនៅក្នុងសនតរកថានៃយុបថ្ងៃទី30ខែកញ្ញានៅទីលានក្រហមប្រធានាធិបតីពូទីនបានប្រកាសថារុស្ស៊ីនឹងបង្កើតអ៊ុយក្រែនបច្ចុប្បន្នតាមរយៈការផ្ដោតទឹកដីប្រវត្តិសាស្ត្ររបស់ទីក្រុងមូស្គូឲ្យទៅទីក្រុងគៀវព័ន្ធតែទឹកដីរុស្ស៊ីនេះពេលនេះបានផ្ដោតជូនទៅឲ្យពលរដ្ឋទៅហើយដូចនេះអ្វីគ្រប់យ៉ាងព បុរដ្ឋបាននាំគ្នាបោះឆ្នោតប្រចាំតីហើយបានសម្ដែងជ្រើសរើសនៅជាមួយទឹកដីមួយដាយប្រវត្តិសាស្ត្ររបស់ខ្លួនគឺទឹកដីរុស៊ី លោកពូទីនបានលើកឡើងថាក្រំការតទួលស្វះគមយ៉ាងខ្លាំងពីពលរដ្ឋប្រធានាធិបតីពូទីនបានបញ្ជាក់ទៅថាអ៊ុយក្រែនជាច្រានទូរស័ព្ទកន្លងមកបានបរាជ័យនៅក្នុងការព្យាយាមលោកបំបត្តិផែនទីប្រវត្តិសាស្ត្ររបស់ពលរដ្ឋលោកចៅប្រប្រិភ័យនៃរបស់ពួកគេនឹង5នីយភាសាកំណត់របស់ខ្លួនតាមការប្រកាសរបស់ប្រធានាធិបតីពូទីនរុស្ស៊ីមិនត្រឹមតែបើកទ្វារស្វះគមនោះទេគឺថែមទាំងបើកបេះដូងទទួលពួកគាត់ទៀតផងលោកពូទីនបញ្ជាក់ថាស្វះគមអ្នកទាំងអស់គ្នាដែលបានវិលត្រឡប់ចូលជាមួយមាតុភូមិកម្ម កើតរបស់ខ្លួនវិញយឿងនឹងមានកម្លាំងកាន់តែខ្លាំងដោយសារតែយើងបានរស់នៅជាមួយគ្នារៀបការដោយខ្ញុំបាទមេងហុងស្នាដៃនារីខ្មែរសាឡនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័ត៌មានអន្តរជាតិអ៊ីរ៉ង់មានការបះតង្គិចគ្នាដោយអាវុធនៅក្នុងតំបន់ស៊ីស្ថានបាលូជីស្ថានស្លាប់នឹងរបួស740នាក់ប្រព័ន្ធផ្សព្វផ្សាយជាតិអ៊ីរ៉ង់បានផ្សាយថាមានមនុស្ស19នាក់ស្លាប់ក្នុងនោះមានវរៈសនីឯកម្នាក់នៃកងឆ្មាំបដិវត្តអ៊ីស្លាមអ៊ីរ៉ង់ត្រូវបាន ស្លាប់ការពេលថ្ងៃទី30ខែកញ្ញានៅក្នុងការប្រយុទ្ធគ្នាដោយកំភ្លើងដ៏ខ្លាំងក្លាក្នុងខេត្តស៊ីស្ថានបាលូឈ ிஸ்த ានភូមិអក ਨੇ នៃប្រទេសអ៊ីរ៉ង់បណ្ដាញទូរទស្សន៍ជាតិអ៊ីរ៉ង់បានដកស្រង់សម្ដីអភិបាលខេត្តស៊ីស្ថានបាលូឈ ிஸ்த ានលោកហូស៊ីនខីបានីដែលបានលើកឡើងថាមានមនុស្ស19នាក់ស្លាប់និង20នាក់រងរបួសក្នុងការប៉ះទង្គិចគ្នានេះនោះក្នុងចំណោមអ្នកស្លាប់មានគួររស្នេហ៍ឯកម្នាក់គឺលោកអាលីមូសាវិនៅពេលនេះគេមិនទាន់ បានដឹងថាការប៉ះទង្គិចគ្នានេះមិនជាប់ពាក់ព័ន្ធនឹងការធ្វើបាតកម្មដែរឬយ៉ាងណានោះទេក្រោយការស្លាប់ស្ត្រីជនជាតិខឺតគឺនាង마សាអាមីនីដែលត្រូវបានកម្លាំងប៉ូលីសចាប់ឃុំខ្លួនហើយស្លាប់នៅក្នុងពន្ធនាគារប្រពន្ធសពផ្សាយអ៊ីរ៉ង់បានផ្សាយថាកម្លាំងសន្តិសុខបានបាញ់តបតក្នុងពេលដែលក្មាំកំភ្លើងបាញ់ប្រហារនៅទីតាំងប៉ូលីសនៅក្នុងទីក្រុងសាហីដានបណ្ដាលឲ្យប៉ូលីសជាច្រើនត្រូវបានស្លាប់ខេតស៊ីស្ថានបាលូឈីស្ថានគឺជាខេតក្រៅ ប្រ moi នៅជាប់ព្រំដែនអាហ្វហ្គានីស្ថាននិងប៉ាគីស្ថានគឺជាតំបន់ក្តៅបំផុតដោយកម្លាំងសន្តិសុខតាំងតែប៉ាស្តង់កៃគ្នជាមួយក្រុមជួយដូរគ្រញៀននិងក្រុមឥស្លាមជ្រុលនិយមរាយការណ៍ដល់អ្នកខ្ញុំបាទពិសេស។តាមបីទៅទូបានព័ត៌មានថ្មីៗចុងក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័រមានចិត្តនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យ The Dragon News នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download